Le metto. No, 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 ស្ពតដាក់អីខ្លះអូកាពិតធ្ងន់នឹងទឹកហើយនឹងដងនេះហ្នឹងកាពិតទឹកតែម្ដងហ្នឹងក៏ធ្ងន់ដែរនេះនេះនៅខោ3ខ្លួនទៀតចែកបានអង្គអង្គខាងយាមនេះខាងយាមអូនយូនេះហ្នឹងតែខ្មៅងងងងតំក្រមសិនអឺនឹងជួយស្មោះបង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 ហើយនៅផុតលោកផុតលោកអូនទីណែយកដាក់មកយ៉ាលោកអូនផុតថាម៉េចក៏ធ្វើបាបលោកគ្រូខ្មាម្លេះមិនណាធ្វើបាបលោកគ្រូលោកអូនតារាហ្នឹងតែមើលយ៉ាងខ្ញុំមកទៅរៀនតាមខ្ញុំណាលោកអូស្អាតណាស់
នេះនេះស្អាតមកយកទៅជ្រៃទៅវិញជុំខាងទៅបន្តិចទៀតឲ្យអ្នកអត់ឃើញត្រយត្រន់បន្តិចព្រះផាត់ទៅវិញមកតែខ្វាញ់ផងតាមទីមើលអកូនទីទាំងយើងទៅស្បាអត់ឃើញអត់ឃើញអូមិនដាច់ស្អាតទៅទៀតលោកអូយលោកកណ្ដាលលោកអស់ឡាកណ្ដាលលោកអស់ឡាចង់លោកបោះខ្លួនចាប់អូនមកកាមេរ៉ាសតខនចេះបាត់ដល់កាមេរ៉ាកោបាត់ទៅនេះអត្រៃចឹងឯងខ្លួនទៅពេលសេរីចុះសេរីឡើងទៅស៊ីចឹងអាឡាអូបាត់អានេះខ្ញុំខ្ញុំអូជួយមែនលោកអូនខំញ៉ាំមកបាត់អានេះឡប់ទៅបងពេញមានតែនៅក្នុងទឹកទៅរៀនហឹមពេញឯងមកទឹកទៅរៀនរៀនយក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 ចាអឺវត្តផោស៊ីអំដែរថ្ងៃមុនទៅចូលផោតែខំអញចាំផោតែខ្ញុំម៉ែ55សុំម៉ែ55